បងប្អូនកាលពីព្រឹកមិញចម្លែកមែនតែន pass up ទាំងឡានគ្រប់ប្រភេទដែលចាក់សាំងចាក់ហ្គាសហ្នឹងហើយនៅផ្លូវ30ម៉ែត្រខាងបរិយសន្តិភាព2ណានៅការ៉ាសាំងតេឡាខ្មែរចាឃើញថាវត្តមានបងប្អូនដែលគាត់មាន pass up ហើយនឹងឡានដែលប្រើហ្គាសបើតាមអានេះខ្ញុំសួរសន្តិសុខនៅទីនោះព្រឹកមិញគាត់ថាអឺហ្គាសនៅទីនោះតម្លៃត្រឹមតែ1លីត្រ3000ជាងឯងអញ្ចឹងហើយបងប្អូនដែលជា pass up គាត់ទៅចាក់ច្រើនមែនតើបងប្អូនហើយចាំមើលតែវីដេអូដែលខ្ញុំថតខ្ញុំឆ្ងល់កីឡូគេមាន promotion មានអីអញ្ចឹងណាតែតាក់តងទៅនឹងតម្លៃចាតម្លៃត្រឹមតែ3000ជាងទេនេះបងប្អូនមើលជាក់ស្ដែងឲ្យត្រៀបហ្មងនៅឲ្យត្រៀបទាំងឡាននិយាយទៅឲ្យតែចាក់ប្រភេទហ្គាសហើយតេឡានេះផងដែរទៅតែបើកទេចាទៅបើកថ្មីពីមុនកន្លែងនេះទីតាំងនេះអឺជាការ៉ាសាំង PTT ចាបោះសៀមណាតែឥឡូវលែងមានសៀមហើយបងប្អូនចាបោះខ្មែរយើងម្ដងអញ្ចឹងបងប្អូនកូនខ្មែរទាំងអស់ជួយគ្រប់គ្រងនៅទីតាំងរបស់កូនខ្មែរយើងនៅម្លកផ្លូវ30ម៉ែត្រទៅខាងផ្សារសន្តិភាព2ផ្សារសុភមង្គលណែបងប្អូនអើយឲ្យត្រៀបហ្មងសិតតា pass up មួយលីត្រតា3000ជាងទេតែជាងហ្នឹងខ្ញុំអត់ដឹងថាប្រហែលទេបរិស័ទខ្ញុំសួរសន្តិសុខនៅទីនោះខ្ញុំថាមិនក៏ឡានហើយនឹង pass up ថ្ងៃនេះចម្លែកច្រើនមកច្រើនម៉េះណែបងប្អូនទៅរៀបជួគ្នាចាខ្ញុំថតនេះថ្មីថ្មីទេបងប្អូនចាពេលព្រឹកណាពេលព្រឹកខ្ទង់ម៉ោង7ជាង8ភ្លូកទឹកភ្លូកដីទៅចាក់ហ្គាសនៅទីនោះហ្មងណាបងប្អូនជីអស់ទាស់ហ្នឹងហើយហើយបងប្អូនដែលធ្វើដំណើរជិះឆ្លងកាត់តាមនឹងអីបងប្អូនណាបានទៅចាក់ហ្គាសនៅទីនោះអាចចូល react នៅក្រោម comment វីដេអូរបស់ខ្ញុំបានហើយទស្សនភាពនេះថ្ងៃទី26ចានេះពេលព្រឹកចានេះតាមបណ្ដោយផ្លូវ30ម៉ែត្រអឺកាលពីមុននេះមុខរោងចក្រនេះបងប្អូនរោងចក្រនេះចារោងចក្រនេះចាពីមុនពីមុនរោងចក្រ JS តែឥឡូវលែងមាន JS ហើយបងប្អូនចានេះ